ហេរងរងអ្នកការពារព្រៃហ៎តំណងតាញោមយមិនអត់ពីក្រមទេញោមដាក់ពីក្រមឲ្យជ្រំខ្ញុំទៅព្រេងជ្រំហើយដាក់មួយមួយមួយឲ្យវាកងពីលើទៅរួចហើយហើយខុកមូហួរខុកមូខុកមូយកតដេតដេអានទៅនោះយកចងទៅណាចាំយកបោះថ្មតដេផងដាច់អស់លីងយមិនអីថ្មតែប្រើតែនោះណែអន្តរនោះមិនប្រើទេប្រើបានទីយប់បិយប់គាត់ដាច់អស់បាច់ស្មានតែប្រើណាប្រើទីដេកតំណនេះនឹងចងចូលនឹងទៀតចងកពោះកពោះខ្យល់ខ្សាច់ហេចងជប់តង់ណែឯងបានល្អវាសាច់ក្រមមកដល់នេះនឹងដល់នេះសាច់មិនទៅយកអាតង់ចំហៀងចងទៅស្រ ாய் ពីចំហៀងប៉ាន់មិនទៅយកអាបោះថ្មនោះវិញអីអីកញ្ចក់ថ្មនោះបើមិនចឹងសាច់ជួផ្លុកដាក់នឹងផ្លុកហើយជីវិតកាពីដល់ខ្ញុំហ្នឹងបំណាស់បីហាត់